งอกเดียวเลยดีนะคือตายแต่เราไปหาเวลาที่เราหงเสียสติที่เราไปหาเราจะมีสติที่เราไปที่เราไปกันไปเราทำได้คือห้องโซมเรียบร้อยเรียบทำงานในบ้านกันกนจรานี่คือชื่อว่าจะเรียกว่าอินเจนของสมัยกบ้าจะเรียกรวมติดเตอร์ต้นสมาคมสหกรณ์กีฬาอัตบลกรรมสมัครจับได้เชียร์ประเภทกีฬาโอลิมปิกตัวบางสัปดาห์นุครัวโจรวมประกวดประกาศกีฬาทอมโดยเชียร์กีฬาโอลิมปิกจีดาวสหกรณ์นี้นักโน้มได้กระดำสมเหตุบร้องเชียร์ประเภทหนึ่งโลกคริสโตเฟอร์มิงโกที่อันแค่ในคาติกากีฬาชิงเดือนที่ใบนี้จำนวนขนาดเล็กมวยบางเตยกระทรวงการวิจิตรเล็กปีแทนโตสัตว์และจำนวนขนาดเล็กไปบางเตยแทนสไฟเรียนเชียร์บรรทอติตีนี้สมสวากงกีฬาห้าตึกเชียร์ประเภทกีฬาโอลิมปิกตัวบันเซนอนุกรัวโจรุงประกวดปริญญาโอลิมปิกนั่งตัวบันเมดัยเชียร์โฮไฮเลยชาอันตรายเชียร์สปอนนี้ดับนอมได้ไอ้ดำส้นจันทร์เตสรัฐมนตรีกระทรวงทราบที่นาการหนึ่งดับจินจูนจิมประเทียนหนึ่งลูกแฮมกรีเชียร์อักเดเลขาธิการสมสมาคมสหกรณ์กีฬาเวไซกัมพูชีเชียร์ประเภทกีฬาโอลิมปิกบ้านเรียมจำเตรียมอย่างคณะสมบัติครบครันสำหรับซีเกมปีบอลมาเพย์ไปสหกรณ์นี้ดับนอมได้ไอ้ดำอดมสมัยไอลิตุสลอาแกนิยโรมในอาแกนิยประธานเฮรันวัตถุกระทรวงการพิจิตรเชียร์ประเทียนหนึ่งไอกระดองเชียร์โซเฟียที่อาแกเลขาธิการเวลาเชียร์เลือกติดใบนี้จำนวนขนาดเล็กบ่อยมันเตยกระทรวงมหาดไทยเล็กปีกระทรวงเศรษฐกิจหนึ่งเฮรันวัตถุหนึ่งจำนวนขนาดเล็กใบมันตีอัปรมยุวชนหนึ่งกีฬาไทยกันดาเอาไว้ในการตายพิเศษสำหรับกีฬาชุดเป็นมีการเพียบเล็กบ่อยบ้านเตยไทยกันดาเล็กปีไทยเสียเรียบยังเล็กไปริกรีพนักเป็นต่อจากนี้สองสมาคมสหกรณ์กีฬาบาสบอลกัมพูชีเชียร์กีฬาโอลิมปิกดับนอมได้นำเสียงโบราณรองเลขาธิการกระทรวงอบรมยุวชนหนึ่งกีฬาเชียร์ประเทียนหนึ่งลงออสตินโคเดลอยเชียร์อักแกเลขาธิการจำนักคณะเลมวยมียีซาบาลบอลกับบทได้บร้องบานเป็นกระทรวงเศรษฐกิจเลขปีกระทรวงเฮรัยบัตทองแทนเชียร์เรียบเลขใบริทนีพนมเปญสมสมาคมสหกรณ์กีฬาประดาสกอลกัมพูชีเชียร์ประเภทกีฬาโอลิมปิกเมียนสักดานุพลดันดามบานเมดได้ซีเกมนั่งเลยชาอันตรายจีจีกรันเครื่องทองไต่นักบานเตรียมอยากคณะสมบัติรุ่งร้อนสำหรับซีเกมปีบอลมาไทยใบสหกรณ์นี้ดักน้องโดยลูกซักกระจายจะมาดักเชิงยาเย็นจีประเทียนหนึ่งลูกบอยสปอนจีอักแกเลขาธิการเวลาเชียร์เลือกตีใบจำนวนขนาดเล็กบอยบานเตยกระทรวงการพิจิตรเล็กปีกระทรวงมหาดไทยเล็กใบกระทรวงเศรษฐกิจนักเฮรันวัตถุต่อจากนี้สมสมาคมกีฬาประดาก้อนขมายเชียร์ประเภทกีฬาประเภทนี้เชียร์ต่อเนื่องประเชียร์เปรียบเทียบของคอสยังมีสักดานุพลอันดามันมีไลซีเกมกระโดดจิมปริตการอันตรายจิตจิตรันสักปอนนี้ดับนองได้อดอมแสดงไอ้ใต้เหมือนในยุคมันช่างมาโดนกีฬาก้องจุดพลไข่ประภูมิจิมประเทียนหนังไอ้อดอมเฮงสกอตเชียร์อักแกเลขาธิการสมาคมสหกรณ์กีฬาบอลบอลกัมพูชีเชียร์ประเภทกีฬาเมียนประเชียร์ประยุทธ์เป็นนิยมในกัมพูชีหนึ่งพิภพโลกบ้านเรียบจอมมันไตรประชัยกันเตะอัญญากระดาลฟีฟ่าเมียนและคณะสมบัติครบครันสำหรับซีเกมปีบอลมาไพ่ใบสหกรณ์นี้ดังน้องแต่ไอกระดมนี้น้องสมัยสร้างสุขาอาแกะเมย์เป็นเชียร์การงในกองยุทธพลไข่ประภูมิเมย์เป็นเชียร์การกองเรียบนหัดเลือกในประเทศเชียร์ประเทียนหนึ่งลงกายเสร็จจีอาแกะเลขาธิการ
សូមស្វាគមន៍ប្រភេទកីឡាចំបាប់កម្ពុជាជាប្រភេទកីឡាដែលមានសក្តានុពលដណ្ដើមបានមេដាយស៊ីហ្គេមជាច្រើនគ្រឿងហើយបានត្រៀមលក្ខណៈរួចរាល់សម្រាប់ស៊ីហ្គេមឆ្នាំ2023នៅបរិយាជាណាចក្រកម្ពុជាសហព័ន្ធនេះដឹកនាំដោយអាយដាមវត្តចម្រើនរដ្ឋលេខាធិការក្រសួងទេសចរជាប្រធាននិងកញ្ញាកាំងងុយបវរជាអគ្គលេខាធិការស្វាគមន៍សហព័ន្ធកីឡាវាយកូនឃ្លីលើតុកម្ពុជាជាប្រភេទកីឡាអូឡ িম্প ិកសហព័ន្ធនេះដឹកនាំដោយឯកឧត្តមនាយឧត្តមសេនីយ៍គិតចក្ខរិទ្ធអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ជាប្រធាននិងលោកសុកសុភារិទ្ធជាអគ្គលេខាធិការកីឡាជាតិលើកទី3ចំណាត់ថ្នាក់លេខ1បានទៅក្រសួងមហាផ្ទៃលេខ2ខេត្តបៃលិនលេខ3ខេត្តសៀមរាបសម្រាប់កីឡាជនមានពិការភាពលេខ1ទៅខេត្តព្រៃវែងលេខ2ខេត្តកំពង់ចាមនិងលេខ3ខេត្តកំពតស្វាគមន៍ខេមរៈសហព័ន្ធកីឡាតេក្វាន់ដូ WT ជាប្រភេទកីឡាអូឡ িম্প ិកមានប្រភពមកពីសាធារណរដ្ឋកូរ៉េសហព័ន្ធនេះដឹកនាំដោយអាយដាមបណ្ឌិតសភាចាហងជួននរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាជាប្រធាននិងអាយដាមជ្រិនសុធាជាអគ្គលេខាធិការស្វាគមន៍សហព័ន្ធកីឡាតេក្វាន់ដូ ITF ជាប្រភេទកីឡាមានសក្តានុពលនៅតាមបានមេដៃទាំងកម្រិតអាស៊ីនិងពិភពលោកមកជួនជាតិមាតុភូមិសហព័ន្ធនេះដឹកនាំដោយឯកឧត្តមកែរ៉េមីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការសិទ្ធិមនុស្សនៅកម្ពុជាជាប្រធាននិងឯកឧត្តមពុនហេងសុតិយាជាអគ្គលេខាធិការកីឡាជាតិលើកទី3ក្រសួងមហាផ្ទៃឈរចំណាត់ថ្នាក់លេខ1ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុលេខ2និងខេត្តបៃលិនចំណាត់ថ្នាក់លេខ3ស្វាគមន៍កីឡាវាយកូនបាល់កម្ពុជាជាកីឡាអូឡ িম্প ិកមានកិត្យានុភាពលើឆាកអន្តរជាតិទទួលឡើងបានលទ្ធផលយ៉ាងល្អប្រសើរកីឡានេះដឹកនាំដោយលោកអុកញ៉ាសេរធីជាប្រធាននិងអាយដាមទេពរិទ្ធវិទ្យជាអគ្គលេខាធិការស្វាគមន៍សហព័ន្ធកីឡាបាល់ទះកម្ពុជាមាន2វិញ្ញាសាបាល់ទះក្នុងសាលនិងបាល់ទះឆ្នេរខ្សាច់បាល់ទះក្នុងសាលដណ្ដើមបានមេដាយសម្រិតស៊ីហ្គេម2022នៅប្រទេសវៀតណាមធ្វើឲ្យប្រភេទកីឡានេះមានកិត្យានុភាពល្បីរន្ទឺជាមោទនភាពក្រៃលែងនិងបានត្រៀមលក្ខណៈសម្បត្តិរួចរាល់សម្រាប់ស៊ីហ្គេម2023នៅកម្ពុជាសហព័ន្ធនេះដឹកនាំដោយឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតណេតសាវៀនជាប្រធាននិងលោកបណ្ឌិតអង្គសេរីពិសិដ្ឋជាអគ្គលេខាធិការស្វាគមន៍ប្រភេទកីឡាប៊ូលនិងបេតងកម្ពុជាជាប្រភេទកីឡាដែលមានសក្តានុពលបំផុតដណ្ដើមបានមេដាយមាសទាំងកម្រិតស៊ីហ្គេមអាស៊ីនិងពិភពលោកជាច្រើនគ្រឿងសហព័ន្ធនេះដឹកនាំដោយឯកឧត្តមសុកសូការដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជាប្រធានឯកឧត្តមសសុខាជាប្រធានកិត្តិយសឯកឧត្តមសុកសប្បាយណាជាអគ្គលេខាធិការស្វាគមន៍កីឡាល្បុក្កតោកម្ពុជាជាប្រភេទកីឡាអត្តសញ្ញាណជាតិជាមរតកដ៏ថ្លៃថ្លាដែលដូនតាបានបន្សល់ទុកដល់កូនចៅជំនាន់ក្រោយអភិរក្សនិងអភិវឌ្ឍកីឡាគុនល្បុក្កតោមានសក្តានុពលដណ្ដើមមេដាយលើឆាកអន្តរជាតិសម្រាប់ឆ្នាំ2023សហព័ន្ធនេះដឹកនាំដោយឯកឧត្តមបណ្ឌិតច័ន្ទសរុនសមាជិករដ្ឋសភាជាប្រធាននិងឯកឧត្តមវត្តចម្រើនជាអគ្គលេខាធិការស្វាគមន៍សហព័ន្ធកីឡាកាយសម្ព័ន្ធកម្ពុជាជាប្រភេទកីឡាដែលបានទទួលនៅជ័យលាភីជាហូហែប្រភេទកីឡាកាយសម្ព័ន្ធបានបង្កើតឡើងវិញនៅឆ្នាំ1983កីឡាកាយសម្ព័ន្ធកម្ពុជាមានឯកឧត្តមបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរជាប្រធាននិងលោកណយផាណាជាអគ្គលេខាធិការស្វាគមន៍សហព័ន្ធកីឡាវ៉ូវៀតណាមកម្ពុជាមានប្រភពដើមពីប្រទេសវៀតណាមជាប្រភេទកីឡាមានសក្តានុពលដណ្ដើមបានមេដាយស៊ីហ្គេមក៏ដូចជាមេដាយកម្រិតអាស៊ីនិងពិភពលោកជាច្រើនគ្រឿងជុំជាតិមាតុភូមិសហព័ន្ធនេះដឹកនាំដោយឯកឧត្តមអ៊ូរតនាជាប្រធាននិងលោកយ៉ាងថៃសានជាអគ្គលេខាធិការស្វាគមន៍ខេមរៈសហព័ន្ធកីឡាយូដូជាប្រភេទកីឡាដែលមានសក្តានុពលធ្លាប់ដណ្ដើមមេដាយស៊ីហ្គេមនិងមេដាយពីការប្រកួតលក្ខណៈអន្តរជាតិនានាសហព័ន្ធនេះដឹកនាំដោយលោកហេងលីជាប្រធានលោកម៉ាវិបុលជាអគ្គលេខាធិការស្វាគមន៍សហព័ន្ធកីឡាការ៉ាតេកម្ពុជាជាប្រភេទកីឡាមានសក្តានុពលដណ្ដើមបានមេដាយស៊ីហ្គេមនិងព្រឹត្តិការណ៍កីឡាអន្តរជាតិជាច្រើនសហព័ន្ធនេះដឹកនាំដោយឯកឧត្តមអគ្គបណ្ឌិតសុភីចាអូនប៉ុនមនីរតឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាប្រធាននិងឯកឧត្តមវត្តចម្រើនជាអគ្គលេខាធិការចំណាត់ថ្នាក់លេខ1សម្រាប់កីឡាជាតិលើកនេះបានទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលេខ2ក្រសួងការពារជាតិនិងលេខ3ខេត្តកំពង់ស្ពឺស្វាគមន៍សហព័ន្ធខ្មែរកីឡាតូចចក្រយានជាកីឡាអូឡ িম্প ិកមាន2វិញ្ញាសាកងគក់និងកងភ្នំសហព័ន្ធនេះយកទឹកដីខេត្តសៀមរាបជាមូលដ្ឋានហ្វឹកហាត់និងប្រកួតថ្នាក់ជាតិនិងថ្នាក់ស៊ីហ្គេមផងដែរសហព័ន្ធនេះដឹកនាំដោយឯកឧត្តមប៉ាន់សូរិសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មជាប្រធាននិងលោកនូចម្រើនជាអគ្គលេខាធិការស្វាគមន៍សហព័ន្ធកីឡាទ្រីយ៉ាថ្លុងកម្ពុជាជាប្រភេទកីឡាអូឡ িম্প ិកមានដើមកំណើតពីប្រទេសបារាំងហែលទឹកជិះកង់និងរត់ខ
ខេត្តកែបនឹងទទួលធ្វើជាម្ចាស់ផ្ទះនៃប្រភេទកីឡានេះសហព័ន្ធនេះដឹកនាំដោយលោកអង្គការគង់រដ្ឋជុំជាប្រធាននិងលោកងិនសុបញ្ញាមន្ត្រីគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជាជាអគ្គលេខាធិការស្វាគមន៍សហព័ន្ធកីឡា Soft Tennis កម្ពុជាជាប្រភេទកីឡាដែលមានសក្តានុពលផ្លប់ដណ្ដើមមេដាយលើឆាកអន្តរជាតិសហព័ន្ធកីឡា Soft Tennis កម្ពុជាស្ថិតក្រោមការដឹកនាំរបស់លោកឧត្តមសេនីយ៍ត្រីតុងសុផលជាប្រធានស្ដីទីនិងលោកវរៈសេនីយ៍ត្រីវងវុធាអគ្គលេខាធិការសូមស្វាគមន៍សហព័ន្ធកីឡាសីដក់និងឈិនឡូនកម្ពុជាជាប្រភេទកីឡាប្រចាំតំបន់មានសក្តានុពលដណ្ដើមបានមេដាយស៊ីហ្គេមនិងក្នុងការប្រកួតលក្ខណៈអន្តរជាតិជាច្រើនសហព័ន្ធនេះដឹកនាំដោយឯកឧត្តមបណ្ឌិតមាសសិរិនទីប្រឹក្សាសម្ដេចយោបល់សេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាជាប្រធាននិងលោកសុកយ៉ានិមលជាអគ្គលេខាធិការជាបន្តទៅទៀតនេះសូមស្វាគមន៍សហព័ន្ធកីឡាអុកចត្រង្គកម្ពុជាជាប្រភេទកីឡាអត្តសញ្ញាណជាតិដែលត្រូវដាក់បញ្ចូលក្នុងការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023សហព័ន្ធនេះដឹកនាំដោយអាដាមពុជកំឡុងព្រះរាជអាជ្ញាខេត្តព្រៃវែងជាប្រធាននិងលោកសេកសុភ័ក្រជាអគ្គលេខាធិការស្វាគមន៍សហព័ន្ធកីឡាម៉ូតូទឹកកម្ពុជាជាប្រភេទកីឡាមានសក្តានុពលដណ្ដើមបានមេដាយមាសអាស៊ីនិងមេដាយព្រឹត្តិការណ៍អន្តរជាតិជាច្រើនសហព័ន្ធនេះដឹកនាំដោយឯកឧត្តមណូសលេសរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាជាប្រធាននិងលោកបូវរៈជាអគ្គលេខាធិការស្វាគមន៍សហព័ន្ធកីឡាវ៉ូស៊ូកម្ពុជាមានប្រភពមកពីប្រទេសចិនជាប្រភេទកីឡាដែលមានសក្តានុពលធ្លាប់ដណ្ដើមមេដាយស៊ីហ្គេមផងដែរសហព័ន្ធនេះដឹកនាំដោយលោកថោង Golden អនុប្រធានគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាជាប្រធាននិងលោកខំពេញអរ៉ាចំពោះប៉ាស្វ័យមនុស្សសាតែងតែរំខានកិច្ចការរបស់ខ្លួនក្រុងរៀបមិនបងអង្គយូរក៏បញ្ជាឲ្យពលសេនាឬតបចេញទៅច្បាំងជាមួយនឹងប៉ាស្វ័យមនុស្សសាដែលមានស្ដេចស្វាជាមេតបឲ្យបានដូចព្រះរាជាហឫទ័យជើហនុមានឯងតែងតែរំខានដល់កិច្ចការថ្ងៃនេះយើងប្រដៅឯងអស់សង្ខារទោះទេវតាក៏ជួយឯងបានដែរវៃអីយើក្រុងរៀបទៀបជាស្មៅពួកឯងឈប់ខ្លៅនឹងមហិច្ឆតាអំពើអាក្រក់តែងតែមរណាចិត្តឯងរសាបរាជ័យមិនខានមកកុំបង្អង់យូរឆាប់ចូលទៅតស៊ូជាមួយនឹងស្ដេចស្វាយើងភ្លាមទៅវៃមានអំណាចអាចយកឈ្នះគ្រប់បញ្ហាមានអ្វីដែលបំពេញ
សូមរៀបរាប់ជំរាបសំណាងឲ្យបានដឹងអលងបងប្អូន សូមមានអំពើឲ្យចាំសូមបញ្ជាក់ឲ្យបងវែងតាមតាំងលើតាំងទេទៅសម័យថ្មីសម័យយុវវ័យឲ្យជាជីវិតឲ្យទៅខំទៅស្រី តាមពេលតាមសម័យមួយជាមកក្រុមឲ្យក្រុមថ្មី ហើយខៃឲ្យ ใจ ใจ ใช่ ឆៃ លើកតាមពីមិនជួយជំរាបយ៉ាងไร អោមិនអោ ដល់ថាទៅ Time to ไรនៅមាននៅថ្ងៃរត់ពួនឆ្ងាយទៅគុំថ្ងៃទៅពួនឆ្ងាយជួយអស់ថ្ងៃចំឆៃតាមឆាយ I said time to ride, but we can try to ride on the night. But we can let it to ride. We will do so cool with the night. សុំសម្លេងឲ្យបងបានខាងមួយមក ទាំងអស់គ្នា ready នៅ This is the kind of day we have. Everybody flow on the same side, we can look at that. We can decide what to say. See the way we can make it big. But I'm not king. Or should I find king? Million. Everybody take this one point. I'm million. Right. សុំសំឡេងឲ្យលោកយាយក៏ដូចជាលោកតាគុកណៃមួយ
គុណច្រើនមែនតើជាចុងក្រោយចាំអរគុណដល់កម្មសម្បត្តិគុណធំអរគុណដល់កម្មដឹកនាំគណៈដែលបានចូលរួមនៅថ្ងៃនេះក៏ដូចជាអរគុណដល់កម្ម fan អរគុណដល់អរគុណសូមតែជួបបងប្អូននៅឱកាសក្រោយដូចគ្នាបាទអរគុណ